បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាបាទសុខសប្បាយដែរទេថ្ងៃនេះបាទថ្ងៃនេះលោកគ្រូសុខសប្បាយជាធម្មតាទេបាទអញ្ចឹងជួបជាមួយលោកគ្រូទៀតហើយទាក់ទងទៅនឹងការរៀនអាននិងការបកប្រែភាសាអង់គ្លេសតាមរយៈអត្ថបទកាសែតណាមកចុះថ្ងៃនេះគឺគ្រូមានចំណងជើងអត្ថបទកាសែតមួយណាដែលមានចំណងជើងថា WCS releases candid shots of cow sema elephants បាទអញ្ចឹងអត្ថបទកាសែតនេះលោកគ្រូដកស្រង់ចេញពីកាសែតភ្នំពេញប៉ុស្តិ៍ណាអូខេអញ្ចឹងនេះជាចំណងជើងអញ្ចឹងយើងនឹងអាននិងធ្វើការបកប្រែនៅអត្ថបទនេះបាទទាំងអស់គ្នាប៉ុន្តែមុននឹងចាប់ផ្ដើមអានយើងត្រូវសិក្សាទៅលើវិទ្យាស័ព្ទរបស់យើងសិនណាបាទអញ្ចឹងនេះគឺជាវិទ្យាស័ព្ទដែលយើងត្រូវសិក្សានៅថ្ងៃនេះបាទថ្ងៃនេះនឹងច្រើនបន្តិចណាគឺមានរហូតដល់20ពាក្យឯណោះបាទប៉ុន្តែសង្ឃឹមថាអ្នកទាំងអស់គ្នានឹងខំសិក្សាស្រាវជ្រាវបន្ថែមណាបាទអញ្ចឹងមុននឹងចាប់ផ្ដើមការសិក្សាបាទលោកគ្រូសូមធ្វើការលើកទឹកចិត្តពីអ្នកទាំងអស់គ្នាណាតាមរយៈការជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថា All ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតពីលោកគ្រូផងដែរបាទអញ្ចឹងបាទ vocabulary អញ្ចឹងពាក្យដែលយើងត្រូវរៀនដំបូងគេគឺពាក្យ candid បាទ candid បាទយើងបកថាឥតលាក់លៀមបាទឥតលាក់លៀមណាអូខេបាទបន្តមកទៀតគឺពាក្យ short បាទ short បាទគឺរូបថតបាទពាក្យជា noun ណាអូខេnumber 3គឺ traps បាទ traps យើងបកថាអន្ទាក់អូខេ number 4 intervenes អូខេ intervenes អូខេគឺជាប់គ្នាណាជាប់គ្នា tasty បាទ tasty ដែលមានរសជាតិឆ្ងាញ់ resist ធន់បានបាទធន់បានទ្រាំបានធន់បានគេ conflict ចំនួនcapture ថតបានណាយើងថតវាឬក៏ចាប់ចងបាទ past គេ past ផ្លូវ estimate បាទជា verb ណាបានប្រមាណ plateau ឬក៏ស្មើនឹងពាក្យ highland បាទយើងបកថាកំពង់រាប dense បាទក្រាស់នេះមិនមែនក្រាស់សសទេណាគឺជាព្រៃក្រាស់របស់អ្វីមួយដែលវាក្រាស់ណែនតាមអញ្ចឹងណាបាទ vegetation បាទ vegetation បន្លែ steep បាទ steep ដែលចោតបាទមើលទៅចោត hill បាទកូនភ្នំតូច and conducive អំណោយផល play an important role បាទដើរតួនាទីយ៉ាងសំខាន់បាទ scatter បាទ scattering គឺមកពី scatter បាទបាចព្រាយឬក៏ពង្រាយបាទ dig up បាទគឺបទថាជីកឬក៏ស្វែងរក and ចុងក្រោយគេគឺ vocabulary ទី20គឺ tailored បាទ tailored ជាបទថាសម្រិតសម្រាំងបាទនេះគឺជា vocabulary ដែលអ្នកនរគ្នាត្រូវរៀនណាអញ្ចឹងបើសិនជាការអានទៅមានលក្ខណៈមិនច្បាស់លាស់ឬទាំងណាអ្នកនរគ្នាអាចជួយពិនិត្យមើលទៅលើ pronunciation ឡើងវិញណាបាទអានឲ្យបានត្រឹមត្រូវតាមក្បួនច្បាប់របស់គេបាទអញ្ចឹងនេះគឺជាvocabulary ដែលយើងត្រូវរៀនបាទអញ្ចឹងកុំឲ្យយើងខាតពេលបាទយើងគ្រូសូមនាំអារម្មណ៍អ្នកសិក្សាទាំងអស់បាទទៅលើចំណងជើងហើយនឹងអត្ថបទទាំងមូលតែម្ដងណាបាទនេះបាទអញ្ចឹងយើងចាប់តាមតែម្ដង WCS releases candid shot of Kausima elephants បាទ WCA នេះគឺជាឈ្មោះបាទឈ្មោះអង្គការមួយណាបាទនេះខាងក្រោមយើងនឹងឃើញគឺមានន័យគឺមកពីពាក្យនេះ Wildlife Conservation Society គេមានន័យថាគឺ
សង្គមអភិរក្សសត្វព្រៃបាទសង្គមអភិរក្សសត្វព្រៃហៅថា WCS ហ្នឹងបានចេញផ្សាយបាទ release ចេញផ្សាយនៅអីគេឬក៏បោះពុម្ពផ្សាយនៅ short បាទ short នេះមិនគឺរូបថតណាបាទរូបថតដែលដោយឥតលាក់លៀមបាទ candid នេះគឺដែលឥតលាក់លៀមនៃសត្វដំរីនៅកៅសីមាបាទទាំងកៅសីមានៅខេត្តណាបាទនៅខេត្តណាគឺយើងមើលអត្ថបទហ្នឹងទៅយើងនឹងដឹងណាបាទឥឡូវយើងចាប់ផ្ដើមមក The Wildlife Conservation Society WCS Cambodia has released photographs of wild elephants captured by camera trips through its Humane Wildlife Conflicts Program at the Kao Sima Wildlife Sanctuaries បាទយើងបកពីលើមកគេបកថានេះសង្គមអភិរក្សសត្វព្រៃបាទហៅកាត់ WCS កម្ពុជាហ្នឹងបានចេញផ្សាយនៅឬក៏បោះពុម្ពផ្សាយនៅរូបថតជាច្រើនសន្លឹកបាទហើយបានគូថាជាច្រើនសន្លឹកដោយសារ photographs នេះមាន S ណាបាទរូបថតអីគេបាទរូបថតនៃសត្វដំរីព្រៃបាទដែលត្រូវបានថតដោយកាត់ដូចដាក់កាមេរ៉ាបាទអញ្ចឹង camera strip ហ្នឹងគឺមិនមានគេយើងដាក់កាមេរ៉ាលួចថតអញ្ចឹងណាបាទតាមរយៈអីគេដាក់គេមិនចេះតែដាក់ទេគឺគេមានកម្មវិធីរបស់គេហ្នឹងគឺកម្មវិធីដាក់កាមេរ៉ាដើម្បីចាប់យករូបភាពសត្វដំរីទាំងអស់ហ្នឹងគឺតាមរយៈនេះកម្មវិធីចំនួនបាទកម្មវិធីចំនួនមួយសត្វព្រៃហើយនិងមនុស្សបាទអញ្ចឹងគឺឆ្លោះគ្នារវាងមនុស្សហើយនិងសត្វព្រៃបាទអញ្ចឹងគេចង់ដឹងមើលគេដាក់កាមេរ៉ាប្រកបមើលបាននៅណាចំនួនហ្នឹងគឺនៅតំបន់អភិរក្សសត្វព្រៃកែវសីមាបាទ WCS said that living close to nature has its challenges. Okay. People and wildlife often cross paths in the sanctuary where the forest and villages intertwined. But intertwined. បាទហើយយើងបកប៉ុណ្ណឹងសិនណាយើង stop ប៉ុណ្ណឹងយើងបកតែសិនបាទថាWCS បាទគឺសង្គមអភិវឌ្ឍសត្វព្រៃហ្នឹងបានមានប្រសាសន៍ថាបាទប្រសាសន៍ថាម៉េចគឺថាការរស់នៅឲ្យគៀកទៅនឹងធម្មជាតិហ្នឹងគឺវាមានគេថាបញ្ហាប្រឈមរបស់វាដែរមានបញ្ហាប្រឈមបាទ challenge មនុស្សហើយនិងសត្វព្រៃជាញឹកញយគឺឆ្លងកាត់ផ្លូវនៅក្នុងតំបន់អភិរក្សហ្នឹងបាទសត្វប្រឆ្លងឬក៏ឆ្លងបាទនៅផ្លូវនៅក្នុងតំបន់អភិរក្សហ្នឹងបាទក៏ដាក់ខមមួយ where នេះគឺជា adjective clause មកចង់បញ្ជាក់អំពី sanctuary ហ្នឹងបាទដែលគឺជាទីដែលជាព្រៃណាដែលជាព្រៃហើយដែលជាទីកន្លែងមានព្រៃឈើហើយនឹងភូមិជាប់គ្នាបាទអញ្ចឹងព្រៃនិងភូមិហ្នឹងគឺវានៅជាប់គ្នាណាបាទ An elephant drawn to the tasty banana and cashew fruits and can't resist visiting farm for a snack, which upset farmer in local communities. បាទអញ្ចឹងសត្វដំរីទាំងឡាយហ្នឹងគឺត្រូវបានទៅកាន់បាទនាំបាទវាត្រូវបានគេនាំទៅកាន់បាទមិនត្រូវបានឯសាររបស់នឹងវាលក្ខណៈថាចូលចិត្តហ្នឹងវាដើរទៅវាឃើញណាអញ្ចឹងវាត្រូវបានអូសទាញទៅកាន់បាទទីណាគឺនេះផ្លែចេកដែលមានរសជារសឆ្ងាញ់ហើយនឹងផ្លែគ្រាប់ចន្ទីបាទផ្លែឈើគ្រាប់ចន្ទីបាទអញ្ចឹងសត្វដំរីទាំងអស់នោះគឺมันអាចធន់បានទេអញ្ចឹងត្រូវទៅvisiting មានទៅលេងឬប៉ុន្តែនេះគឺជាលក្ខណៈទៅចំការនឹងតែម្ដងដើម្បីរករបស់ញ៉ាំណាគឺដើម្បីរកអាហារញ៉ាំអូខេដែលធ្វើឲ្យកសិករនឹងមិនសប្បាយចិត្តទេនៅក្នុងសហគមន៍នឹងបាទអញ្ចឹងសត្វដំរីនឹងគឺវាកាលណាវាដឹងថាទីនឹងមានចំណីអញ្ចឹងវាធ្វើដំណើរទៅណាបាទអញ្ចឹងធ្វើឲ្យកសិករ
got mình sắp chật chẳng cứ cả ai miền chấm luôn cả làng. That's where our human wildlife conflict program comes in. Chẳng bằng it này. We support this community by offering advice on preventing conflict and listening to their concern. It said in a social media post. Và chẳng it នេះគឺសំដៅទៅលើ WCS នេះឯងណាបាទអញ្ចឹងសង្គមអភិរក្សសត្វព្រៃហ្នឹងក៏បានមានប្រសាសន៍ផងដែរនៅក្នុងសារpost សារព័ត៌មានសង្គមណាសារព័ត៌មានសង្គមមួយដោយថានោះគឺជាទីកន្លែងដែលកម្មវិធីជំនួសរវាងមនុស្សហើយនិងសត្វព្រៃហ្នឹងកើតមានឡើងមកណាហើយយើងបានគ្រប់គ្រងនៅសហគមន៍ទាំងអស់នេះតាមរយៈការផ្ដល់នៅដំបូន្មានទៅលើការពារចំនួនហើយនិងស្ដាប់ទៅលើការព្រួយបារម្ភរបស់ពួកគេ To better understanding their elephant neighbors, the WCS has set up a camera strip to capture their daily lives. បាទអញ្ចឹងទីមួយទៀតដើម្បីយល់ដឹងឲ្យបានប្រសើរឡើងនៅអ្នកក្បែរខាងដែលជាសត្វតម្រៃរបស់ពួកគេហ្នឹងគឺ WCS ហ្នឹងបានបង្កើតនៅថាដាក់កាមេរ៉ាណាលួចដាក់កាមេរ៉ាដើម្បីចាប់យកនៅឬក៏ថតនៅការរស់នៅប្រចាំថ្ងៃរបស់ពួកគេ The organization aim to identify each of individual 100 to 130 elephants living in the wildlife sanctuaries ចឹងមានថាអង្គការហ្នឹងគឺមានគោលបំណងបង្ហាញពីអត្តសញ្ញាណបាទនៃដំរីនីមួយណាដំរីនីមួយនៅក្នុងចំណោមដំរី100ទៅ130ក្បាលដែលរស់នៅក្នុងតំបន់អភិរក្សសត្វព្រៃនេះឯង By getting to know them individually, we can develop tailored plans to reduce the conflict and even establish early warning system for elephants that like to visit the farm for food, it said បាទអញ្ចឹងវាហ្នឹងគឺដដែលគឺ WCA ហ្នឹងក៏បានមានប្រសាសន៍ឬក៏និយាយផងដែរថាតាមរយៈការឲ្យដឹងឬឲ្យស្គាល់នៅពួកគេនីមួយហ្នឹងបាទពួកគេហ្នឹងគឺទៅដល់លើសត្វដំរីហ្នឹងឯងយើងធ្វើការអភិវឌ្ឍនៅគម្រោងការយ៉ាងសម្រិតសម្រាំងមួយដើម្បីកាត់បន្ថយចំនួនហើយនឹងសំបីតែបង្កើតណាហើយយើងបង្កើតនៅគេបាទប្រព័ន្ធប្រមានមុនបាទជាមុនប្រព័ន្ធមុនជាមុនសម្រាប់ដំរីដែលចូលចិត្តទៅលេងបាទកសិដ្ឋានបាទដើម្បីរកចំណីអាហារនោះអញ្ចឹងគេបង្កើតជាប្រព័ន្ធឲ្យយើងដឹងមុនហ្នឹងណា Okay, the Ministry of Environment estimates that there are currently between 460 Asian elephants in Cambodia, most of which live in the Cardamons Mountain, the northern plateau of Tonle Sap Lake, and the eastern highlands of Montefiore, Ratnakiri, and Stan Trang provinces. បាទអញ្ចឹងក្រសួងបរិស្ថានធ្វើការប៉ាន់ប្រមាណថាមានពេលថ្មីហ្នឹងគឺមានសត្វដំរីអាស៊ីហ្នឹងមានចន្លោះពី400ទៅ600ក្បាលណានៅក្នុងប្រទេសកម្ពុជាហើយភាគច្រើននៃពួកគេហ្នឹងគឺរស់នៅភ្នំកាសដាមុនបាទដែលស្ថិតនៅខ្ពង់រាបភាគខាងជើងនៃបឹងទន្លេសាបហើយនឹងខ្ពង់រាបណានិងខាងកើត
នៃខេត្តរតនគិរីមណ្ឌលគិរីរតនគិរីនិងខេត្តស្ទឹងត្រែង This area have dense vegetation and steep hill both conducive to the survival of elephant and other wildlife គេថាតំបន់ទាំងនេះគឺមានបន្លែណាមានបន្លែមានលក្ខណៈសម្បូរអាហារបន្លែច្រើនបាទច្រើនហើយនឹងមានកូនភ្នំមានចំណោទកូនភ្នំជាច្រើនផងដែរបាទប៉ុន្តែមិនមែនប៉ុន្តែទេគឺទាំងពីរហ្នឹងគឺទាំងពីរនេះមានសម្បូរបន្លែច្រើនហើយនឹងចំណោទកូនភ្នំច្រើនណាវាអំណោយផលបាទអំណោយផលទៅដល់ការរស់នៅនៃសត្វដំរីហើយនិងសត្វព្រៃដទៃទៀត The number of domestic elephant is estimated at more than 70 អញ្ចឹងចំនួនសត្វដំរីនៅក្នុងស្រុកត្រូវបានគេបានប្រមាណថាគឺវាច្រើនជាង70ក្បាលណា The Asian elephant are considered culturally important species and play an important role in the ecosystem អញ្ចឹងមានថាដំរីអាស៊ីបាទគឺត្រូវបានគេចាត់ទុកថាជាប្រភេទពូជដែលសំខាន់ជាលក្ខណៈវប្បធម៌ហើយបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងប្រព័ន្ធ ecology ណា They protect the survival of the other species in their habitats បាទពួកគេបើគឺដំរីហ្នឹងគឺបានការពារនៅការរស់នៅនៃពូជសត្វផ្សេងទៀតនៅទីជម្រករបស់ពួកគេ and play a part in scattering seeds in the ecosystem as they dig up soil for the other animal to use ហើយពួកគេបានដើរតួជាផ្នែកមួយនៅក្នុងការពង្រាយនៅក្របពូជបាទនៅក្នុងប្រព័ន្ធ ecology ខណៈដែលពួកគេគឺជីកដីបាទជីកដីហើយសម្រាប់សត្វផ្សេងទៀតប្រើប្រាស់បាទ Asian elephants are under a serious threat throughout their global habitat and are listed as a global endangered species on the International Union for Conservation of Nature IUCN Red List បាទអញ្ចឹងដំរីអាស៊ីហ្នឹងគឺស្ថិតនៅក្រោមការគំរាមកំហែងដ៏ធ្ងន់ធ្ងរមួយទូទាំងបាទ throughout ហ្នឹងគឺទូទាំងជំរកលក្ខណៈពិភពលោករបស់ពួកគេហើយគឺត្រូវបានគេចុះបញ្ជីថាជាប្រភេទពូជអម្បូរដែលជិតផុតពូជរបស់ពិភពលោកជាលក្ខណៈពិភពលោកបាទជាមួយនឹងបញ្ជីក្រហមបញ្ជីពណ៌ក្រហមរបស់អង្គការសហជីពអន្តរជាតិសម្រាប់ការអភិរក្សធនធានធម្មជាតិដែលហៅកាត់ថា IUCN បាទអញ្ចឹងមានបងលោកគ្រូមានប៉ុណ្ណឹងណាសង្ឃឹមថាអ្នកនរគ្នាយល់ហើយបើមិនយល់ទេអ្នកនរគ្នាអាចមើលសារចុះសារឡើងឬក៏ប្រឹងព្យាយាមបកប្រែដោយខ្លួនឯងបន្ថែមទៀតណាបាទអញ្ចឹងបើសិនជាមានការខ្វះខាតលើសលួសយ៉ាងណាសូមខន្តីណាសូមអធិស្ឋានពីសំណាក់អ្នកសិក្សាទាំងអស់គ្នាផងដែរបាទអញ្ចឹងបាទសូមអរគុណសូមជម្រាបលា